ជនបេក្ខនារីទាំង6រូបដូចតទៅ បាទ ជំរាបសួរ ចុះ អូ ថ្ងៃនេះមានអារម្មណ៍ថាចម្លែក បរោះច្រើនជានារី បរោះដល់ទៅ5នារី2 បាទ អរគុណ។ អញ្ចឹងសូមអនុញ្ញាតជម្រាបឈ្មោះនិងអាសយដ្ឋានទៅកាន់ទស្សនិកជនរបស់យើង បាទ សូមអញ្ជើញ។ បាទ ខ្ញុំបាទឈ្មោះសុខុម មកពីកំពង់ស្ពឺ។ បាទ បន្តទៀត ខ្ញុំបាទឈ្មោះឆវ័ន មកពីខេត្តកណ្ដាល។ បាទ ខ្ញុំបាទឈ្មោះវណ្ដា មកពីភ្នំពេញ។ ខ្ញុំបាទឈ្មោះភិរម មកពីកំពង់ស្ពឺ។ ស្មោះ នៅស្មោះ បាទ ចង់កោវិនាយ ច្រៀងមិនទេ? បាទ ខ្ញុំបាទឈ្មោះភិរម មកពីកំពត។ បាទ បន្តទៀត ចា កំពត។ ចា នាងខ្ញុំឈ្មោះហ៊ុនលក្ខណា មកពីទីក្រុងភ្នំពេញ ចា។ បាទ អូ ចា ហើយចាទៀត នាងខ្ញុំឈ្មោះសឹមរតនា មកពីកំពង់ស្ពឺ អ្នកកំពង់ស្ពឺ អរគុណ។ អញ្ចឹងសូមមីក្រូហ្វូនមកខាងដើមទីមុន។ បាទ សូម6នាក់ទៀតថយមកខាងក្រោយ។ បាទ សូមអញ្ជើញថយមកខាងក្រោយ។ ចា ហី ខ្សឹបសៀវអីហ្នឹងណែ ធាក់មកជើងព្រិចចកេះទៀតឥឡូវហ្នឹង។ អឺលោកសីហា អឺសរីមុន លោកឆាវរយុទ្ធ បាទ អញ្ជើញ តោះ ខេម ធ្វើអែបអវិញណា អត់ ឯងខ្ញុំប្រងថាខេម តែវារកកន្លែងដូចអត់ឃើញ ឯងមើលទៅមានដូចខេមមកប៉ឹក ចា បាទ បាត់អីដែរ? បាទ ខេម ខ្ញុំខ្លាចហើយលុយបង ខ្ញុំខ្លាចហើយលុយ ចាំ សុំទន្តិត ឯងសត្វចម្លែកហ៎ អេ ខ្លាចអី គាត់លុយលុយខ្លាចដែរ។ អរគុណ។ តោះ សូមត្រៀម 1 2 3។ លោកលុយ លុយគឺជាអាវុធ លុយគឺជាអ្វីគ្រប់យ៉ាង តែលុយមិនអាចទិញសុភមង្គលបានទេ តែបើអត់លុយក៏យ៉ាប់ដែរ។ មកជាអ្នកក្រ តែត្រដោស្មង ទ្របទុនសាំងយូគឺបងគ្មានទេ បែដងស្នមួយហ៊ានថាហ៊ានប្រែ មិនដែលកេញកាយលួចលាំងពីបី តែព្រំលិខិតពិតកុំអាចនឹង ព្រោះមនុស្សដែលស្មោគេទុកគ្មានន័យ ស្រីតាស្នេហ៍គេអ្នកស៊ីវិល័យ ចោលអ្នកក្រត្រីឲ្យរស់ឯកា អូលុយអើយលុយ ខ្ញុំខ្លាចអ្នកហើយ សត្វចម្លែក អើធ្វើឲ្យមនុស្សខ្លះសាវ៉ា ស៊ីផេះហើយ ពីសទៅក្មៅស្មងទៅរិសា ខ្ញុំចង់ប្រាប់តាសូមនាងខ្លាំងណាស់។ បាទ អរគុណច្រើន អរគុណ បាទ អរគុណ។ សូមអញ្ជើញបេក្ខជនជាបន្ត បាទ អឺផាវភឿក មកដូចជាផាវភឿកនេះបដាល់ បាទ ទាញទាញចឹងអីវ៉ាន់ អីទាញចឹងអីវ៉ាន់ ឈប់ឈប់មើលដាច់ទេ មើលដូចពីមើល បងប្អូនឲ្យយោបល់មានមើល ដល់ណាគេបងប្អូន ហេ ខែមកមិនទាយច្រើនទេ អឺខ្ញុំទាយចោលឡា បាទ អឺ ចនស៊ីណា អូ លោកវ៉ាន់ណាសា បាទ បាទ ចិត្តបង ចិត្ត ចិត្តហើយ ចិត្តត្រូវលោកខេមរៈស្រីមុន ណា តើ សូមអញ្ជើញ បាទ ត្រូវម៉ាច់ហ្មង បាទ មែន បាទ ណាគេ អូយ មែនអីពូឡាវី ហឹម យើហើយ អារម្មណ៍ទៀត ទៅទៅទៅឈួតចឹងទៀតហ្នឹង ឲ្យឲ្យអស់ចំណាយ។ អរគុណ។ តើឥឡូវបាត់អី? ចា ឲ្យបងសុំស្រឡាញ់ផង បាទ ឲ្យបងសុំស្រឡាញ់ផង សូមអញ្ជើញ សូមអញ្ជើញ បាទ បាទ មុននឹងធ្វើការបកស្រាយ សូមជួយហូមួយមក បាទ តែនេះបងកោពនីមកហ្មង តែជឿមកាត់រឿង ត្រៀមយូរបង ត្រៀមយូរ ជ្រុលស្រឡាញ់ហើយអូនណាយឲ្យបងបំភ្លេចដាច់បានបងស្រឡាញ់តែក៏លៀនរិញមិនបានមិនបានមិនបានទេណាពើ អរគុណច្រើន បាទសូមអរគុណ បាទអរគុណ គេគេចង់ស្ដាយគេច្រៀងគេច្រៀងចូលតួគេ បាទ អូយបងសុំស្រឡាញ់ ចា អឺ លោកកៅវាសនា អឺ L N L H P G ខ្ញុំក៏តែចឹងដែរ ពុកសុសដៀងឥឡូវខ្ញុំទាយចុះបាទអឺតោះលោកខេមចោល ឆៃវរៈយុទ្ធ បាទ វងរតនាបង ស៊ូឃ្លៀតទៀត ស្លាយចឹងហ្មង តើលេងឲ្យមកស៊ូឃ្លៀត ចា ឃើញមុខអូនពេលចេញពីបងស្នេហ៍ស្នងបងរឹតឈឺចាំបែងដួងចង់ប្រាប់ថាបងទេធ្វើមិនបានមិនបានទេពើធំនៅបើសិនគ្មានអូនបងเป็นជាសូនរួមមិនបាន មន់ថាឈុំតែចិត្តមិនជុំចង់លុបរូបអូនឲ្យចេញតែពុយទៅវិញរឹងស្នេហ៍នៅក្បែរគ្នាមិនដែលត្រូវគ្នាពេលបែកគ្នាបែកជានឹកគ្នាគឺជាកម្មពីយើងទាំងពីរ ព្រោះតែបងក្រមិនចង់ឲ្យអូនរស់នៅរងទុក្ខឡើយបងគួរទៅហើយចាក់ចេញឲ្យឆ្ងាយឲ្យឆ្ងាយពីរូបអូន ឈឺបងឈឺបងឈឺបាសិនបាត់អូនយំបងយំបងយំយំព្រោះនឹកអូនដឹងទេគិតបងគិតបងគិតបងគិតពីអូនស៊ូឃ្លៀតស៊ូឃ្លៀតស៊ូឃ្លៀតពីរូបអូនសូមចាំ អាចិនបងស្នេហ៍តែអូន បាទអរគុណ កូន សូមអញ្ជើញបន្ត ចា អេអេបើទៅលក់ទឹកត្នោតជូរឯងដូចត្រូវជាងវិញ ចាថាឲ្យកូន វាមិនដែរអ្នកចម្រៀងណាគេវាយខោខ្លីបែកជើងទាត់មកចឹងទេ បត់ចម្រៀងបែបបត់សមុទ្រ អូច្រៀងបត់សមុទ្រ បត់សមុទ្រ អូតែបាទចាក់ក៏ចាក់ចាក់ អឺលោកព្រៀបសុវត្ថិយ៉ាយ៉ាអេកុំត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 អូនកុំត លោកព្រៀបសវត្តដែរ អេអត់ទេអត់ទេ អត់ទេ គេមុនហើយ នេះប្រាប់បងប្រាប់ទេធ្វើបិចខ្ញាំបិចខ្ញាំឆ្កល់ ស៊ីម៉ោងអា ចា អឺឆៃប្រយុទ្ធ ខុស តើ រតនាបង ទៀត រតនា ឃ្លៀតទៀតឃ្លៀតទៀតភ្លេងលេងឃ្លៀតទៀត គឺថា អូនពេលចេញពីបងនួនល្អងអូនរឹកឈឺចាំបែងដូងចង់ប្រាប់ថាកុំទៅធ្វើមិនបានមិនបានទេមើលទ្រាំនៅបើសិនគ្មានអូ សូនរួមមិនបានមកថាចំតែចិត្តមិនឈប់ចង់លំរូបអូនឲ្យចេញតែពេលទៅរិទ្ធស្នេហ៍នៅក្បែរគ្នាមិនដែលត្រូវគ្នាពេលបែកគ្នាបែកជានឹងគ្នាឬជាកម្មវិយើងទាំងពីរព្រោះតែបងក្រមិនចង់ឲ្យអូនរស់នៅរងទុក្ខឡើយបងគួរទៅហើយចាចេញឲ្យឆ្ងាយឲ្យឆ្ងាយពីរូបអូន បាទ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 អរគុណ បាច់ធំបាសអស់ឡើយ អរគុណអរគុណ ហោបេក្ខជនចុងក្រោយ បេក្ខជនចុងក្រោយលោក មុខសំនេះលក់ណែមវិញមុខ តែបងចម្លង អេមុខគេអសរវីឃើញស្រៀងមកជុលទេអី ថាវីអីចឹងមក អឺលោកឆាយវីរយុទ្ធបាទ ស្រីមុន ទៅលឿនទៅ អេម៉ោង ម៉ោង លោក នេះ ហ៊ុនឡាវី តោះសូមអញ្ជើញ សុខរក្សា 2ឆ្នាំតែលឺមួយរក្សាអើយមើលអត់ទេទេ បាត់អីដែរលោកសុខរក្សាបាទ ទឹកលើស្លឹកឈូក អី ទឹកលើស្លឹកឈូកយ៉ាសបត់មានន័យទៀតណា សូមអញ្ជើញ ចា ឲ្យទៅមុនបាទ ចាសូម 1 2 3 គិតមិនយល់ខ្វល់ក្នុងអរ៉ាស្នេហាប្រៀបដូចទឹកលើស្លឹកឈូកអូនបំពីពីក្បត់ទល់មុខក្តីទុកបងធំពលវេហាហេតុឲ្យឆ្អែតលេងចង់លោកត្រង់លេចមកពីមលេបខ្លោចសាអូនជ្រៀងស្នេហ៍ទុនត្រៀលចិនដាព្រមណាអាចទ្រាំរី បាទអរគុណច្រើន បាទតោះសូមអញ្ជើញបៃខណ្ឌរី ឈរដូចទៅបាត់កង់ហើយអស់សង្ឃឹមហ្មងឈរ អរគុណ អត់ខ្វល់សំខាន់អូនស្អាត ដូចចោលទៅយកកង់ទៅបាត់ អឺអឺ សុនស្រីពេជ្រ ខ្ញុំថាតារាជំនាញដតកាលចុះបាទ បាទហេឲ្យចំមួយមួយ អឺលោកស្រីរស់ស្រីសុធា សូមអញ្ជើញបាទ ខ្ញុំគិតថាលោកស្រីហ៊ឹមស៊ីវន បាទ តោះសូមអញ្ជើញ កញ្ញាមេងកែវពេជ្រចិន្តាបង កញ្ញាទៀត អ្នកនាង ក្មេងគាត់អស់ហើយ គាត់ច្រៀងកាលពីគាត់នៅលីវ អូច្រៀងកាលពីអ្នកបងមេងកែវពេជ្រចិន្តានៅ នៅលីវ នៅលីវអត់មានគ្រូសា បាទបាទបាត់អ្វីដែរ បាទ កំពុងលួងដួងចិត្ត កំពុងលួងដួងចិត្តចាសុំភ្លេង ឯស្មានបត់អី ឯស្មានអានេះស្អីណានអី យំសុំក្តីមេត្តារីត្រីដែលយើងជួមគ្នាតំបងលើស្ពានចិនកំពុងលូកាយប្រងព្រៀនលើមេឃីជីវិត ប្រាថ្នាបានជួបជាថ្មីបាទបាទសូមអញ្ជើញបេក្ខនារីចុងក្រោយទៅចូលសុភាមរីវិញហើយបាទសូមអញ្ជើញបេក្ខនារីចុងក្រោយបាទចាអេអ្នកចម្រៀងយើងឯនេះកាយវិការរស់រវើកអីចឹងហ្មងណែកញ្ញាអោសុគន្ធកញ្ញាអ៊ីវ៉ាកញ្ញាអ៊ីវ៉ាអ៊ីវ៉ាណែមកចំហាយតាមគេអត់ដឹងទេក៏ទាយចឹងដែរសូមអញ្ជើញបាត់អីខ្មោចឲ្យហៅឈ្មោះគេនឹកឃើញឈ្មោះអូនផងចាមកហេរ៉ូវេទនាណាលោកហៅឈ្មោះគេកុំភ្លេចនឹកអូនហើយវេទនាយ៉ាងនេះតាសូមអញ្ជើញសូមអ្នកភ្លេងភ្លេងឲ្យទៅមុនអ្នកភ្លេងចេះលេងទេភ្លេងថាមិនលេងមិនបានទេដាច់ខានត្រូវទៅលេងអ្នកចម្រៀងយើងច្រៀងហើយបាច់មែនទេលបងអាចជាការពិតខ្លាំងណាស់យ៉ាងឲ្យអ្នកចម្រៀងយើងច្រៀងសិនឲ្យភ្លេងទៅតាមក្រោយអើយតែចេះ2 3ស្រឡាញ់បងភ្លេចត្រៀមហោទាំងភ្នែកមិនអាចចាញ់ចិត្តឲ្យស្បើមិនស្រឡាញ់ពេលថ្ងៃប្រន់មកដល់ទើបដឹងខ្លួនចាញ់សង្សារវិញក៏បងមិនបន្តបើកឱកាសឲ្យខ្លួនឯងបំភ្លេចមិនអាចចាញ់ព្រោះចិត្តនៅតែស្មងសដឹងថាបងអត់ស្នេហ៍នៅតែចង់បន្តនឹងឃើញតែរឿងល្អមិននឹងកុំហោបងនៅក្បែរគេកុំភ្លេចលួចនឹកអូនខ្លះផងទោះបីបេះដូងបងបានឲ្យគេទៅអងទាំងតិចអូនហោព្រួយនៅស្រឡាញ់បងស្មងសំដងចង់ស្រីម្នាក់នេះនៅតែស្រឡាញ់បាទអរគុណច្រើនបាទសូមជែកឡើងមកមុខទាំងអស់គ្នាចាបាទគឺទស្សនិកជននៅទីនេះគឺជាអ្នកផ្ដល់នៅពិន្ទុតាមរយៈការផ្ដល់នៅសម្លេងគាំទ្រដំបងឡើងដូចជាគ្រូហួរឡាវីហ៎បាទបាទត្រូវទេណាខេមខេមបើសិនជាគាំទ្រលោកខេមសូមសម្លេងស្វាគមន៍បាទសូមទៅមុខមួយជំហានបើសិនជាគាំទ្រដល់លោកគ្រូហួរឡាវីសូមសម្លេងស្វាគមន៍បាទបាទអាចត្រឡប់ក្រោយថយក្រោយ2ជំហានបាត់ស្ដាំណែបើសិនជាគាំទ្រលោកវងរតនាសូមសម្លេងស្វាគមន៍បាទសូត្រទៅក៏លោតន់នេះកុំឲ្យបាក់អស់ឡើងទៅដប់ច្រើនបើសិនជាគាំទ្របាទលោកវងរតនាទី2សូមសម្លេងស្វាគមន៍បាទទៅជាមួយគ្នាបណ្ដោយទៅណែបើសិនជាគាំទ្រលោកសុករក្សាសូមសម្លេងស្វាគមន៍បាទបាទអញ្ជើញតន់ផ្លូវតលាយបើសិនជាគាំទ្រដល់បាទអ្នកស្រីមេងកភិចដាសូមសម្លេងស្វាគមន៍មកមុខមួយជំហានបរោះអសន្នសិនបើសិនជាគាំទ្រដល់កញ្ញាអ៊ីវ៉ាសូមសម្លេងស្វាគមន៍បាទបាទទៅតន់សុករក្សាតន់អីមើលបាទបាទចាឥឡូវនេះគឺយើងសុំមួយឃ្លាឲ្យបាត់ថ្មីខុសពីបាត់មិញហ្នឹងដែលមិនមានភ្លេងទេអូខេអញ្ចឹងត្រៀមរាប់ជូនទាំងអស់គ្នា1 2 3អូនគង់នឹងខ្លួនពេលដែលគ្មានបងតាក្តីមួយម៉ោងរសជាតិយ៉ាងណាបាបកម្មមានពិននេះលើលោកាអូនគង់យល់ទាំងនេត្រាជឿផ្សាថ្ងៃមួយបាទអរគុណសូមបន្តបាទនេះលោកហេរ៉ូណែបេក្ខជនច្រៀងមិញដូចភ្នែកដូចកដៅឃើញព្រួញភ្នែកកដៅឃើញខ្លាញ់ស្រាក់ចាបាទសូមតាមត្រៀម1 2 3 សរិយាលីព្រៃរៃយំបោកប្រា សុំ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 សិនសុំបាត់ផ្សេងណាសុំបាត់ផ្សេងតោះបាទត្រៀម1 2 3បរិយជូលងអន្លងស្នេហ៍ខ្ញុំរងជាតិណាធំធំរៃយំរវើបាទអរគុណច្រើនបាទនេះគឺវគ្គយើងជម្រើសចុងក្រោយដែលមានម្នាក់នឹងបន្តដំណើរទៅមុខទៀតដូច្នេះប្រសិនបើគាំទ្រខាងបេក្ខជនសូមសម្លេងស្វាគមន៍បាទគាំទ្រខាងបេក្ខនារីសូមសម្លេងស្វាគមន៍ ដូច្នេះអ្នកដែលត្រូវចុះចេញពីកម្មវិធីបន្តគឺខាងបេក្ខនារីបាទចឹងបន្តទៅជួបក្រុមការងាររបស់យើងបាទអរគុណចំពោះការចូលរួមបាទអញ្ជើញយកទៅយកទៅអរគុណដល់ការតាមដានរបស់លោកអ្នកកម្មវិធីរបស់យើងក៏ឈានដល់ពេលវេលាត្រូវជម្រាបលាអរគុណដល់ការតាមដានជូនពរលោកអ្នកទទួលបានក្តីសុខក្តីចម្រើនក៏ដូចជាការសម្រេចគ្រប់ភារកិច្ចសត្វចម្លែកអីធ្វើឲ្យមនុស្សខ្លះសាវ៉ាស៊ីផេះហើយពីសទៅក្បែរស្មងទៅរសាខ្ញុំចង់ប្រាប់ថាស្អប់នាងខ្លាំងណាស់បាទអរគុណច្រើនអរគុណបាទអរគុណសូមអញ្ជើញបេក្ខជនជាបន្តបាទផាវភឿកមកលោកស្រីផាវភឿកនេះបដាល់បាទទាញចឹងអីវ៉ាន់អីទាញចឹងអីវ៉ាន់ឈប់មើលដាច់ទេមើលដូចពីមើលបងប្អូនឲ្យយោបល់មើលដូចណាគេបងប្អូនហេខែមកមិនទាយច្រើនទេខ្ញុំទាយចោលឡាបាទចនស៊ីណាអូលោកវ៉ាន់ណាសាក់បាទបាទជិះបងចិត្តចិត្តហើយចិត្តត្រូវលោកខេមរៈស្រីមុនណាតើសូមអញ្ជើញបាទត្រូវម៉ាច់ហ្មងបាទមែនបាទណាគេអូយមែនអីពូលាវីយើហើយអារម្មណ៍ទៀតទៅឈួតចឹងទៀតហ្នឹងឲ្យអស់ចំណាយអរគុណតើឥឡូវបាត់អីចាឲ្យបងសុំស្រឡាញ់ផងបាទឲ្យបងសុំស្រឡាញ់ផងសូមអញ្ជើញសូមអញ្ជើញបាទបាទមុននឹងធ្វើការបកស្រាយសូមជួយហូមួយមកបាទតែនេះបងកោពីនេះមកហ្មងតែជឿមកាត់រឿងត្រៀមយូរបងត្រៀមយូរអូនណាយបងស្រឡាញ់អូមិនព្រមទទួលយកបងធ្វើប្តីបងតស៊ូស្រឡាញ់ស្រីយូរដល់លេងអីស្រីដឹងទីជ្រុលស្រឡាញ់អូនណាយឲ្យបងបងភ្លេចដាច់បា អរគុណ គេចង់ស្ដាយគេច្រៀងចូលតួគេអូយបងសុំស្រឡាញ់ចាលោកជនបេក្ខនារីទាំង6រូបដូចតទៅបាទជំរាបសួរចុះអូថ្ងៃនេះមានអារម្មណ៍ថាចម្លែកបរោះច្រើនជានារីបរោះដល់ទៅ5នារី2បាទអរគុណអញ្ចឹងសូមអនុញ្ញាតជម្រាបឈ្មោះនិងអាសយដ្ឋានទៅកាន់ទស្សនិកជនរបស់យើងបាទសូមអញ្ជើញបាទខ្ញុំបាទឈ្មោះសុខុមមកពីកំពង់ស្ពឺបាទបន្តទៀតខ្ញុំបាទឈ្មោះឆវ័នមកពីខេត្តកណ្ដាលបាទខ្ញុំបាទឈ្មោះវណ្ណាមកពីភ្នំពេញខ្ញុំបាទឈ្មោះភិរមមកពីកំពង់ស្ពឺស្មោះនៅស្មោះបាទចង់កោវិនាយច្រៀងមិនទេបាទខ្ញុំបាទឈ្មោះភិរមមកពីកំពតបាទបន្តទៀតចាកំពតចានាងខ្ញុំឈ្មោះហ៊ុនលក្ខណាមកពីទីក្រុងភ្នំពេញចាបាទអូចាហើយចាទៀតនាងខ្ញុំឈ្មោះសំរតនាមកពីកំពង់ស្ពឺអ្នកកំពង់ស្ពឺអរគុណអញ្ចឹងសូមមីក្រូហ្វូនមកខាងដើមទីមុនបាទសូម6នាក់ទៀតថយមកខាងក្រោយបាទសូមអញ្ជើញថយមកខាងក្រោយចាហីខ្សឹបសៀវអីហ្នឹងណែធាក់មកជើងត្រិចចកេះទៀតឥឡូវហ្នឹង លោកសីហាស្រីមុនលោកឆាវរយុទ្ធបាទជើញតោះខេមធ្វើអែបអវិញណាអត់ឯងខ្ញុំផងថាខេមតែវារកកន្លែងដូចអត់ឃើញឯងមើលទៅមានដូចខេមមកប៉ឹកចាបាទបាត់អីដែរបាទខេមខ្ញុំខ្លាចហើយលុយបងខ្ញុំខ្លាចហើយលុយចាំសុំទន្ទឹនឯងសត្វចម្លែកចេះអេខ្លាចអីគាត់លុយលុយខ្លាចដែរអរគុណតោះសុំត្រៀម1 2 3លោកលុយលុយគឺជាអាវុធលុយគឺជាអ្វីគ្រប់យ៉ាងតែលុយមិនអាចទិញសុភមង្គលបានទេតែបើអត់លុយក៏យ៉ាប់ដែរមកជាអ្នកក្រតែត្រដោស្មងទ្របទុនសាំងយូគឺបងគ្មានទេបែដងស្នមួយហ៊ានថាហ៊ានប្រែមិនដែលកេងកាយលួចលាងពីបីតែព្រំលិខិតពិតកុំណាចនឹងគ្មានទេស្រីតាស្នេហ៍គេអ្នកស៊ីវិល័យចោលនាងក្រត្រីឲ្យរួឯកាអូលុយអើយលុយខ្ញុំខ្លាចអ្នកហើយទុនទ្រីលចិនដាបាទអរគុណច្រើនបាទបន្តសូមជើញបៃខណ្ឌរីឈរដូចទៅបាត់កង់ហើយអស់សង្ឃឹមហ្មងឈរអត់ខ្វល់សំខាន់អត់ស្អាតដូចចោលទៅយកកង់ទៅបាត់សុនស្រីពេជ្រខ្ញុំថាតារាជំនាញដតកាលចុះបាទហេឲ្យចំមួយមួយលោកស្រីរស់ស្រីសុធាសូមជើញបាទខ្ញុំគិតថាលោកស្រីហ៊ឹមស៊ីវនបាទសូមជើញកញ្ញាមេងកែវពេជ្រចិន្តាបងកញ្ញាទៀតអ្នកនាងក្មេងគាត់អស់ហើយគាត់ច្រៀងកាលពីគាត់នៅលីវអូច្រៀងកាលពីអ្នកបងមេងកែវពេជ្រចិន្តានៅលីវនៅលីវអត់មានគ្រូសាបាទបាទបាត់អ្វីដែរបាទកំពុងលួងដួងចិត្តកំពុងលួងដួងចិត្តចាសុំភ្លេងឯស្មានបត់អីឯស្មានអានេះស្អីណានអី យំសុំក្តីមេត្តារីត្រីដែលយើងជួមគ្នាតបបងលើស្ពានចិនកំពុងលូកាយប្រងព្រៀនលើមេឃីជីវិតតាថ្ងៃណាប្រាថ្នាបានជួមជាថ្មីបាទអរគុណបាទសូមអញ្ជើញបៃកណ្រីចុងក្រោយទៅចូលសុភមរីវិញហើយបាទសូមអញ្ជើញបៃកណ្រីចុងក្រោយបាទចាអេអ្នកចម្រៀងយើងឯនេះកាយវិការរស់រវើកអីចឹងហ្មងណែ កញ្ញាអោសុគន្ធកញ្ញាអ៊ីវ៉ាកញ្ញាអ៊ីវ៉ាអ៊ីវ៉ាណេមកចំហាយតាមគេអត់ដឹងទេគេទាញចឹងដែរអើសូមអញ្ជើញបាត់អីខ្មោចឲ្យហៅឈ្មោះគេនឹកឃើញឈ្មោះអូនផងចាមកហេរ៉ូវេទនាណាលោកហៅឈ្មោះគេកុំភ្លេចនឹកអូនហើយវេទនាយ៉ាងនេះតាសូមអញ្ជើញសូមអ្នកភ្លេងភ្លេងឲ្យទៅមុនអ្នកភ្លេងចេះលេងទេភ្លេងថាមិនលេងមិនបានទេដាច់ខានត្រូវទៅលេងអ្នកចម្រៀងយើងច្រៀងហើយបាច់មែនទេលបងកៅវាសនាអឺ L N L H P G ខ្ញុំក៏តែចឹងដែរបុកសុស្តៀងឥឡូវខ្ញុំទាយចុះបាទអឺតោះលោកខេមចោលឆៃវរៈយុទ្ធបាទវងរតនាវងស៊ូឃ្លៀតទៀតស្លាយចឹងហ្មងតើលេងហើយមកស៊ូឃ្លៀតចេញពីបងស្នេហ៍ស្នងបងរិទ្ធឈឺចាំបែងដួងចង់ប្រាប់ថាបងទេធ្វើមិនបានមិនបានទេពើព្រមនៅបើសិនគ្មានអូនបងเป็นជាសូនรู้មិនបានមន់ថាឈុំតែចិត្តមិនជុំចង់លុបរូបអូនឲ្យចេញតែពួយទៅវិញរឹងស្នេហ៍នៅក្បែរគ្នាមិនដែលត្រូវគ្នាពេលបែកគ្នាបែកជានឹកគ្នាគឺជាកម្មពីយើងទាំងពីរ សូមចេញបន្តចាអេអេបើទៅលក់ទឹកត្នោតជូរឯងដូចត្រូវជាងវិញចាថាឲ្យកូនវាមិនដែរអ្នកចម្រៀងណាគេវាយខោខ្លីបែកជើងទាត់មកចឹងទេបត់ចម្រៀងបែបបត់សមុទ្រអូច្រៀងបត់សមុទ្របត់សមុទ្រអូតែបាទចាក់គាត់ចាក់ចាក់អឺលោកព្រាបសុវត្ថិយ៉ាយ៉ាអេកំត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 អូនកំតលោកព្រាបសុវត្ថិដែរអេអត់ទេអត់ទេគេមុនហើយនេះប្រាប់បងប្រាប់ទេធ្វើបិចខ្ញាំបិចខ្ញាំឆ្កល់ស៊ីម៉ោងអឺឆៃប្រយុទ្ធខុសតារតនាបងទៀតឃ្លៀតទៀតឃ្លៀតទៀតភ្លេងលេងឃ្លៀតទៀតគឺថា ចេញពីបងនួនល្អងអូនរឹកឈឺចាបែងដូងចង់ប្រាប់ថាកុំទៅធ្វើមិនបានមិនបានទេមើលទ្រាំនៅបើសិនគ្មានអូនបងពិនជាសូនរួមមិនបាន ដាច់ធំបាសអស់ឡើយ អរគុណអរគុណ ហ៎បេក្ខជនចុងក្រោយ បេក្ខជនចុងក្រោយលោក មុខសំនេះលក់ណែមវិញមុខ តែបងចម្លង អេមុខគេអសវីឃើញស្តៀងមកជុលទេអី ថាវីអីចឹងមក អឺលោកឆាយវិរយុទ្ធបាទ ស្រីមុន តែលឿនទៅ អេម៉ោង ម៉ោង លោក នេះ ហ៊ុនឡាវី តោះសុំជើញ សុខរក្សា 2ឆ្នាំតែលឺមួយរក្សាអើយមើលអត់ទេទេ បាត់អីដែរលោកសុខរក្សាបាទ ទឹកលើស្លឹកឈូក អី យ៉ាស្លឹកឈូកយ៉ាសបត់មានន័យទៀតណា សុំជើញ ចា ឲ្យទៅមុនបាទ ចា 1 2 3 គិតមិនយល់ខ្វល់ក្នុងអរ៉ាស្នេហាប្រៀបដូចទឹកលើស្លឹកឈូអូនបំពីពីក្បត់ទល់មុខក្តីទុកបងធំពុនវេហាហេតុឲ្យឆ្អែតលេងចង់នោះត្រង់លេចមកពីមលេបខ្លោ